ចំពោះអ្នកដែលបំពេញលើច្បាប់របស់អល់ឡោះជាម្ចាស់មានន័យថាសាក់សពខ្លះគឺជាបុគ្គលដែលធ្វើអំពើម៉ាស៊ីតប៉ុន្តែគាត់បំពេញហុគមរបស់អល់ឡោះជាម្ចាស់តើហុគមវិញយើងសម្រាប់យ៉ាងឲ្យឬក៏អត់ឧទាហរណ៍អ្នកខ្លះនឹងសុំពីអល់ឡោះឲ្យជៀសគាត់ទៅប្រព្រឹត្តអំពើស៊ីណាហើយគាត់ស្លាប់ទោះថាយើងបើយប់សម្រាប់យ៉ាងឲ្យឬក៏អត់អ្នកខ្លះសម្រាប់ខ្លួនឯងតើវាយប់សម្រាប់យ៉ាងអត់សម្រាប់យើងអ៊ីស្លាមហ្នឹងណាប៉ុន្តែយើងនិយាយនេះមានន័យថាអ្នកមូស្លីមម្នាក់ដែលគាត់ប្រព្រឹត្តអំពើម៉ាស៊ីតប្រភេទហ្នឹងមែនអ្នកមែនអ៊ីស្លាមអានឹងមែនអ៊ីស្លាមយើងអត់និយាយទេហុគមវិឬសម្រាប់យ៉ាងមួយយ៉ាងនេះយើងនិយាយអំពីអ្នកដែលអ៊ីស្លាមតែគាត់ប្រព្រឹត្តអំពើម៉ាស៊ីតដែលវាជាបំពានទៅលើច្បាប់អញ្ចឹងករណីនេះសូម្បីតែបុគ្គលនោះគាត់ប្រព្រឹត្តខុសរឿងស៊ីណាក៏ដោយអានឹងទោសរបស់គាត់តែវាយប់អ្នកមូស្លីមត្រូវតែសម្រាប់យ៉ាងបាយ៉ាងឲ្យគាត់បើសិនជាយើងបោះបង់គាត់ចោលទាំងអស់អត់សម្រាប់យ៉ាងឲ្យរឿងសាក់សពគាត់ចប់របស់គាត់ហើយប៉ុន្តែយើងអ្នករស់ឯងអ្នកទុសាពេលកិច្ចរឿងសម្រាប់យ៉ាងរៀបរៀងចំសាក់សពឬកពរឬអីនេះអ្នករស់ទេបើសិនជាអ្នករស់មិនធ្វើគឺអ្នករស់ទុសាទីកន្លែងយើងជឿមើលហាឌីសមួយដែលនបីយើងមូហាម៉ាត់សាឡាមជាមួយនឹងសាហាបតផ្ទាល់តែជាអ្នកអនុវត្តនៅក្នុងគោលការណ៍សម្រាប់អ្នកដែលប្រព្រឹត្តនៅអំពើម៉ាស៊ីតធំដូចជាស៊ីណាដំណើររឿងនេះគឺហាឌីសនេះនាំមកដោយអ៊ីមរ៉ានអ៊ីប៊ីនហ៊ូសែនរ៉ាឌីយ៉ាឡាហ៊ូអាន់ហ៊ូគាត់បាននិយាយថាអានាអ៊ីមរ៉ាតានមីនយូហៃណាអតតនប៊ីយ៉ាសលឡាហ៍អាឡៃវ៉ាសាឡាមវ៉ហ៊ីយ៉ាហ៊ុបឡាមីនអ៊ាស៊ូណាគាត់ថាពិតប្រាកដណាស់ថ្ងៃមួយមានស្ត្រីម្នាក់មកពីអំបោយូហៃណាមកជួបនប៊ីសលឡាហ៍អាឡៃសាឡាមក្នុងពេលដែលមកនោះគឺនាងមានផ្ទៃពោះដោយសារប្រព្រឹត្តអំពើសហាយស្មន់ស៊ីណាផកឡាត់ពេលនោះស្ត្រីនេះគាត់មកអះអាងដល់ខ្លួនឯងប្រាប់នប៊ីតែម្ដងមានអ្នកណាមួយដឹងទេតែគាត់មកដើម្បីសម្អាតខ្លួនគាត់មកជួបនប៊ីហើយគាត់បាននិយាយទៅកាន់នប៊ីសុលសាឡាមថាយ៉ានប៊ីយ៉ាឡោះអោនប៊ីរបស់អល់ឡោះអសបទូហាត់ដាន់ហ្វាអាគីមហ៊ូអាឡៃយ៉ាមានន័យថាខ្ញុំបានបំពេញច្បាប់ហើយចឹងសូមរ៉ាស៊ូលុលឡាហ៍សាឡាឡាមដាក់កំណត់ច្បាប់មានន័យថាដាក់ទោសលិនម្ចាស់ព្រោះគាត់មកសារភាពដោយខ្លួនឯងហ្វាដាអានប៊ីយុលឡាហ៍សាឡាឡាហ៍សាឡាមវ៉ាលីយ៉ាហូពេលហ្នឹងនប៊ីសាឡាឡាហ៍សាឡាមអត់ទាន់ជឿស្ត្រីហ្នឹងទេគាត់ក៏ហៅវ៉ាលីមានន័យថាពុកម្ដាយរបស់ស្ត្រីហ្នឹងមកសួររឿងហើយពេលដែលសួររឿងទៅក៏ដឹងរឿងថាគាត់បានខុសឆ្គងចឹងហើយគាត់ចង់សម្អាតខ្លួនរបស់គាត់ស្ត្រីហ្នឹងណាអញ្ចឹងហ្វកលអះសិនអ៊ីឡៃហាអញ្ចឹងនប៊ីក៏ណែនាំឲ្យឪពុកម្ដាយរបស់ស្ត្រីហ្នឹងវ៉ាលីរបស់គាត់ហ្នឹងឲ្យធ្វើល្អចំពោះនាងកំខឹងកុំសម្បាអីព្រោះអានេះគាត់ជ្រុលខ្លួនខ្លួនអញ្ចឹងណាឲ្យធ្វើល្អចំពោះនាងពួកគាត់នៅមានផ្ទៃពោះហ្វៃសាវ៉ាដអាត់ហ្វាទីនីប៊ីហាហើយនប៊ីណែនាំទៅវ៉ាលីថាពេលណាដែលនាងសម្រាលកូនហើយឲ្យនាំនាងមកជួបគាត់ហ្វាអាឡាយ៉ាងវ៉ាលីរបស់គាត់មានន័យថាខ្សែពុករបស់គាត់នឹងក៏ធ្វើតាមបណ្ដាំរបស់នប៊ីសុលសាឡាមហ្វាអាមារ៉ាប៊ីហាអាននប៊ីយុសុលឡាឡាហ៍សាឡាមហ្វាសកកសអាឡៃហាទីយ៉ាបាក្រោយពីនាំនប៊ីសុលសាឡាមក្រោយពីវ៉ាលីរបស់ស្ត្រីនាំមកជួបនប៊ីសុលសាឡាមហើយពេលដែលសម្រាលហើយណានប៊ីក៏បានប្រើឲ្យសាហាបតឲ្យស្ត្រីនៅគាត់នេះចងសរងគាត់ឲ្យជាប់កុំឲ្យរបើកដើម្បីគាត់រយ៉ាំណាចង់ឲ្យជាប់មានរីវយិតខ្លះទៀតថានប៊ីពេលដែលមកទី1ហ្នឹងគាត់ថាចាំសម្រាលកូនហើយចាស់ដល់តែសម្រាលហើយស្ត្រីហ្នឹងនាំទៅកោពីសម្រាលហើយគឺពោកូនមកទៀតមកជុំនប៊ីសុលសាឡាមពួកគាត់ចង់ស្អាតខ្លួនគាត់ណាគាត់ខុសចឹងនប៊ីថាឲ្យទៅវិញសិនទៅចាំក្មេងហ្នឹងវាចេះហូបកូនរបស់ណាឯងចេះហូបចំណីហ្នឹងណាចាំយកមកម្ដងទៀតដល់តែពេលកូននឹងចេះហូបយកមកទៀតចេះយកមើលពេលដែលនប៊ីពេលដែលគាត់មានផ្ទៃពោះបន្តិចជាង9ខែទេឃើញទេទីសម្រាលមកហើយនប៊ីឲ្យចាំក្មេងកូនរបស់គាត់ចេះហូបចំណីអាហារមកជួបទៀតមានន័យថាសឹងតែមួយឆ្នាំជាងទៀតមកក្មេងមិនហូបបានកាន់ចំណីអាហារហូបអញ្ចឹងវាទាំងពេលដែលគាត់មកជួបនប៊ីទី1រហូតដល់ពេលដែលមកលើកទី2ដែលនាំកូនមកជាមួយទៀតចេះចំណីអាហារហ្នឹងបន្តិចជាង2ឆ្នាំទេហើយស្ត្រីនឹងនៅតែមកទៀតដើម្បីសម្រាប់សម្អាតដំណើរគាត់ទាំងខ្លួនណាអញ្ចឹងបានជានប៊ីប្រើឲ្យដល់ពេលមកលើកទី3នប៊ីប្រើឲ្យរៀបចំរយ៉ាំគាត់ហើយចាំមិនដែរគាត់ឲ្យចងសរងឲ្យជាប់កុំឲ្យរបើកឲ្យរត់អីពេលដែលគាត់ឈឺតដោអីចឹងណា
Tumma arabiha farujimat. Hai ki kepra awi sabat ning anuwat tan cepat ke rajam rahot dah selap. Tumma salla alaiha. Pertama Nabi ko riep jam sembahyang ai kuat Nabi thoe imam sembahyang ai satrai ni tiet. Nak knong hadis ni merian ba yeung ke pek puan ne pe dan Nabi sembahyang ai satrai ni. Ai satrai ni je nak dai proper ampe maksiat bompien de cepat. Faqala lahu Umar. Pelong Umar bin Khattab radhiyallahu anhu. Ban suu Nabi phliem ko sahabat Nabi klahan na awai dai khngol ke suu phliem pro chbab na le Rasulullah sallallahu alaihi wasallam jeung Umar ko na sembahyang chop Umar suu Nabi phliem tu salli alaiha ya Nabi Allah wa qad zanat tu thati ao Nabi rob Allah ta lok sembahyang oi nieng ri nieng ban zina na satrai ni ke nak ber zina ayah suu chang na mean ni tha kompho zina ai ban rasul sembahyang ai faqala nabi ban chlai tob to umar bin khattab tha laqad tabat taubatan law kusimas baina 70 min ahli al madinah lawasi'athum nabi tha niang ban ni zina hai ko pa ta niang ban taubat hai ta taubat ni neh ke je taubat muoy prasan ba yo a taubat ba kwat ni ba satrai ni neh to chai rom leik te leu neak da pa pat ampeu maksiat nang madinah 70 neak ko ve ai lob bamat ajat samlek ni dai nabi thai wa hal wajadta taubatan afdala min an ja'at bi nafsiha lillahi ta'ala nabi dak samru muoy tiet oi umar jul tha ta na ai mien khoeng ri ko na ai mien thlop chuop taubat na dai lo chieng taubat dai nieng mau dai khluon ai ni ma som tos vi allah che mayah chuop mok chrap trong pe ni mien na muoy dang ta muoy na lo chieng ning tiet umar ko kot a thai no skin dai ko kot chmngol ni men kot bachang ning nabi deh ban chmngol tha neak da baput ampeu maksiat thom chang hai rasulullah sembahyang ao chang chumnoi ni mien nei tha neak da baput ampeu maksiat thom loe che rieng zina dai tha thom na rieng bo kot ning allah tae bo kot slap ba yeb sembahyang ao pru vi che katap pek parutu ki paya man aich tha te ma phum ot sembahyang ao ot ban pon tae yang mai kran tae leuk tuk chet samrap thnak duk nom la tam phum nak dal nak đặng nom như đặng thác đặng nom thằng sa sai islam rư có tuôn tuôn đai chỉ nẹ chế đặng công chô rùm sâm bạch yang ao mnuh prophet ni trong nay chỉ ca promien sâm rap nẹ krai đâm bay ở đặng tha tung vơ nưng kia ở com tro tê chưng ao mnuh sâm anh sâm bạch yang ở chơ bạch yang ở chơ tại rư ở sâm bạch yang cơ ở bạn tê trâu tới sâm bạch yang ao hay nhỉ nhưng mới nabi sallallahu alaihi wasallam lục mới được khuôn ai toàn